ភាពភូមិបឹងតនួនស្រុកតកោខេត្តព្រះត្រពាំងចំណោះជើងវត្តទាំងពីរគឺវត្តនៅភូមិបឹងតនួនខាងលិចគឺវត្តកាប្រភឹកបាយឆៅភូមិបឹងតនួនខាងកើតគឺវត្តតកោហើយទិដ្ឋភាពផ្លូវខាងកណ្ដុងស្ថិតនៅកណ្ដុងយើងហៅថាភូមិបឹងតនួនផ្លូវខាងកណ្ដុងខាងផ្លូវលំភូមិហើយការធ្វើដំណើរដែលខ្ញុំប្រកាសថាភាពបានថតដើម្បីជាការផ្សព្វផ្សាយប្រគេនជូនទៅដល់ប្រជាជនពុកម៉ែបងប្អូនញាតិញោមនៅក្នុងប្រទេសនិងក្រៅប្រទេសឲ្យបានទស្សនានៃទិដ្ឋភាពភូមិស្រុកនៅខេត្តព្រះត្រពាំងការផ្សព្វផ្សាយប្រគេននឹងជូនទៅដល់ប្រជាជនពុកម៉ែបងប្អូនក្រនបានទស្សនាអំពីភូមិនីមួយនីមួយដែលខ្ញុំប្រកាសថាភាពបានធ្វើដំណើរឆ្លងកាត់នៅក្នុងភូមិស្រុកនីដែនដីខ្មែរក្រោមស្រុកតកោខេត្តព្រះត្រពាំងនេះជាធម្មតានៅខ្មែរក្រោមការរស់នៅតាមភូមិស្រុកនីមួយនីមួយអាស្រ័យទៅលើចំណោះជើងវត្តដែលបានស្ថិតនៅក្នុងភូមិនោះឬក៏តំបន់នោះហើយការធ្វើដំណើរក៏ដោយអាស្រ័យមានការឆ្លងកាត់ទៅកិច្ចការងារមួយចំនួនដែលខ្ញុំប្រកាសថាធម្មភាពបានធ្វើដំណើរទៅហើយក៏ថតជាការបង្ហាញជាការចែករំលែកទុកក្រនឲ្យពុទ្ធបរិស័ទយើងបានទស្សនាថាតើភូមិបឹងតនួនពីមុននិងឥឡូវនេះមានសភាពយ៉ាងណាដែរភូមិបឹងតនួនខាងកើតវិញហើយខ្ញុំប្រកាសថាធម្មភាពមិនបានសរសេរឈ្មោះភូមិបឹងតនួនខាងលិចខាងកើតទេគ្រាន់បានតែសរសេរដាក់ថាភូមិបឹងតនួនស្រុកតកោខេត្តព្រះត្រពាំងហើយចំណោះជើងវត្តទាំងពីរវត្តបាយឆៅនិងវត្តតកោ
ដើម្បីឲ្យបតិជគុណពុកម៉ែបងប្អូនយើងញាតិញោមបានជ្រាបហើយទីនេះគឺផ្លូវត្រង់ក៏បានផ្លូវបត់ទៅស្ដាំក៏បានប៉ុន្តែទីនេះធ្វើដំណើរតាមផ្លូវត្រង់ផ្លូវដានទូចឈ្មោះដំណើរទៅភូមិកោះស្លាវិញហើយញាតិញោមខ្លះមានការគ្រប់គ្រងលើកទឹកចិត្តដល់ខ្ញុំប្រកាសណាថាភាពដើម្បីធ្វើជាការផ្សព្វផ្សាយភូមិស្រុកមិនទៅផ្សព្វផ្សាយរឿងពាក់ព័ន្ធនយោបាយទេប៉ុន្តែយើងរស់នៅសប្ដថ្ងៃហ្នឹងយើងរស់នៅដោយនយោបាយហើយប៉ុន្តែយើងមិនយល់អំពីការដឹកនាំការរបៀបរបបដែលហៅថានយោបាយប៉ុន្តែបើបងប្អូនគាត់យល់គាត់ដឹងគាត់មិនមានការព្រួយបារម្ភទេប៉ុន្តែបើបងប្អូនមួយចំនួនដែលគាត់សិក្សាមិនសូវបានជ្រៅជ្រះចេះដឹងហ្នឹងឮតែពាក្យនយោបាយគាត់ភ័យខ្លួនណាប៉ុន្តែខ្ញុំប្រកាសណាថាភាពក៏មិននិយាយអីប៉ះពាល់ទៅដោយរដ្ឋអំណាចអីទេគ្រាន់តែនិយាយអ្វីដែលជារបស់ខ្មែរយើងមានពីមុនមកដើម្បីឲ្យប្រជាជននិងពុកម៉ែបងប្អូនយើងបានស្គាល់បានឃើញបានដឹងផងដែរសាសួរអំពីខ្ញុំប្រកាសណាថ្មភាពថាយូរហើយមិនសូវដែរបានឃើញថតបង្ហាញភូមិស្រុកសូមជម្រាបប្រគេននឹងជូនដល់ប្រជាជនពុកម៉ែបងប្អូនញាតិញោមក្នុងប្រទេសនិងក្រៅប្រទេសឲ្យបានជម្រាបថាមួយរយៈនេះមានការរវល់បន្តិចមិនមានពេលវេលាគ្រប់គ្រាន់សម្រាប់ថតឬក៏ធ្វើជាការបង្ហាញអំពីភូមិស្រុកនីមួយនីមួយដោយមានការមកមានញឹកក្នុងការងារមួយចំនួនទៀតហើយខ្ញុំប្រកាសណាថាភាពក៏សូមមេត្តាខន្តីអភ័យទោសចំពោះកំហុសខុសឆ្គងដែលមានចំពោះខ្ញុំប្រកាសណាថាភាពអញ្ចឹងសូមអរគុណចំពោះការតាមដានសូមបញ្ចប់